ស្ទើរអ្នកគ្នាវីដេអូនេះខ្ញុំនឹងមិនណែនាំពីផលិតផលសេតាភីមួយទៀតដែលជាប្រភេទហៃដ្រូទីនអាយជែលគ្រីមវិតហៃយ៉ាឡូរិកអាស៊ីតអញ្ចឹងសម្រាប់គ្នាយើងស្រីស្រីឬក៏ប្រុសប្រុសក៏ដោយដែលមានរង្វង់ភ្នែកខ្មៅដកខ្មៅដកឲ្យមើលទៅស្អាតស្ងួត ដោយសារតែភិកច្រើនគឺគាត់ជាមនុស្សដែលអត់សូវញ៉ាំទឹកបានគ្រប់គ្រាន់ឬមួយក៏គាត់ជាមនុស្សដែលគេងអត់សូវលក់ឬក៏អាចជាកត្តាសែនដែរព្រោះសែនជាអ្នកកំណត់ដែរពេលខ្លះអ្នកខ្លះគឺគាត់មានរបៀបថាសែនរបស់គាត់នោះគឺភ្នែកជុំវិញរង្វង់ភ្នែកនោះគឺវាលក្ខណៈខ្មៅដកអញ្ចឹងណាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាកំពុងតែស្វែងរកជើលៀបជុំវិញរង្វង់ភ្នែកសម្រាប់អ្នកដែលមានស្រដៅសម្រាប់គ្នាយើងដែលមានបញ្ហាខ
chúng sẽ chụp phim là hai trở thành ai chơi này bàn nhé mà tiếp này mình chuẩn nốt đáp bốn mình lên chúng ta bạn đang nghe về tập sẽ chụp phim cứ biết đó là bàn là o mình tên trong bức sân chia dọn mẹ vùng phần này không ai đọc nó cứ không ai đọc chơi nó cứ là o pra mình tên